រឿងមិនមើលបងស៊ូមុនដំបូងគាត់លក់ត្រីឲ្យគាត់មុនមិននិយាយលឺតែមកបងនឹងចង់ងើងឹកជាមកហ្នឹងមកនិយាយមកឲ្យបងស្ដាប់ឲ្យលឺតែមកបងស្រួលអាកាត់ក៏មុនដំបូងគាត់លក់ត្រីឲ្យគាត់ប្រាប់គាត់ខាត់ចំណេញគាត់អត់ដឹងទេដឹងគាត់លក់ត្រីសងលុយកូនដល់ពេលគាត់លក់ត្រីឲ្យគាត់ក៏ពេលលក់ត្រីឲ្យគាត់រួចហ្នឹងដល់ពេលលក់ត្រីគាត់សុំលុយគាត់ប្រពន្ធគាត់ឲ្យតែ5 10លានទេគាត់ថាមកគ្រប់ចំនួនលុយរបស់កូនគាត់អត់យកទេតែគាត់ប្រាប់កូនថាទៅផ្ទះវិញទៅឯ13ប្រាំងហ្នឹងក៏ទូទាត់ដល់ផ្ទះគំតែទាំងប្រមាណទាំងអស់លុយដែលជាពាក់ប្រមាណអឺទាំងអស់62លានអង62លានណាចាបានហើយគាត់សន្យាថាឲ្យថ្ងៃណាគាត់លោកត្រីមានសន្យាឲ្យកូននឹងនិយាយសេចក្តីខុសសេចក្តីគ្នាឡើង6 7ខែថ្ងៃនេះថ្ងៃនោះអីហ្នឹងឥឡូវមើលបងបងឈ្មោះអីមិញបងអូនបងឯងបងបងលេងឯងបងអូនឯងបងអូនអឺអើបងអូនបងអូនឯងបាទអូនឡងអូនណាបាទបាទមើលបងអូនលើក្មួយវានិយាយថាបងឯងជាពាក់លុយវា60លាន62លានហ្នឹងមែនមែនអឺអាយដុំចេះអឺលុយ62លានហ្នឹងមិនមែនលុយទីនុយទាំងអស់ទេអាយដុំព្រោះអីលុយវាមានលុយទីនុយវាមានលុយគាត់ជួយឲ្យខ្ញុំរកស៊ីលុយចងការអត់ទេអាយដុំអឺលុយគាត់គាត់ជាម៉ួយត្រីខ្ញុំជាកូនម៉ួយគាត់បាទអញ្ចឹងលុយអឺលុយទីនុយហ្នឹងខ្ញុំទិញគាត់ហ្នឹងវាមានច្រើនដងវាមានច្រើនអាយដុំព្រោះអីខ្ញុំទិញគាត់ខ្ញុំមានអឺសងបលួសបលួសគាត់រហូតអញ្ចឹងនៅជាប់គាត់វិញ25លាន25លានហ្នឹងដល់ពេលខ្ញុំលក់ត្រីចូលការកូវីដហ្នឹងត្រីចុះថ្លៃអញ្ចឹងខ្ញុំវាខាតខាតអញ្ចឹងអត់មានលុយសងគាត់ដល់មានលុយសងគាត់ហ្នឹងខ្ញុំក៏ប្រាប់គាត់ដែរថាចាំខ្ញុំដោះស្រាយឲ្យធម្មតាបងសុំតិចធម្មតាជូនកោបងផងនឹងគាត់ខ្ញុំដោះស្រាយឲ្យគាត់អត់តន់អត់តន់អញ្ចឹងខ្ញុំក៏សុំក៏ពៀពេលឥឡូវបងសួរឯងអូនបាទអូនឯងទទួលស្គាល់ទេលុយដែលជាពាក់ទាំងអស់ហ្នឹងទទួលស្គាល់ឯដំព្រោះអីខ្ញុំមានធ្វើកិច្ចសន្យាមួយគាត់ឯដំឥឡូវបងសួរសិនមិនបាច់ទេបងមិនមើលទេបងក៏មើលបងដឹងឥឡូវបងសួរថាឥឡូវអូនឯងកំណត់ពេលវេលាថ្ងៃណាដើម្បីឲ្យពិតប្រាកដក្នុងការសងនេះអឺលុយទីនុយហ្នឹងខ្ញុំកំណត់ខ្ញុំមានធ្វើកិច្ចសន្យាមួយគាត់អ៊ំឯឃុំធ្វើឲ្យអញ្ចឹងខ្ញុំបានសងគាត់បាន10លានឯដំក្នុងខែ12នៅក្នុង60លានហ្នឹងសងបាន10លានបាទត្រូវទេចាបាទឥឡូវវានៅសល់52លាននៅសល់52លានហ្នឹងអឺដូចខ្ញុំនិយាយជម្រាបប្រាប់ឯដំមិញអញ្ចឹងវាមានលុយគាត់ជួយខ្ញុំរកស៊ីហើយនឹងលុយទិញទីនុយអញ្ចឹងខ្ញុំសន្យាខ្ញុំសុំសងលុយទិញទីនុយឲ្យគាត់មុនអញ្ចឹងលុយរកស៊ីហ្នឹងទុកឲ្យខ្ញុំរកស៊ីខ្ញុំសងគាត់បណ្ដាបណ្ដាឥឡូវអាចនុយហ្នឹងប្រមាណលុយទីនុយហ្នឹង25លានជាងឯដំ25បាទនៅសល់ប្រហែលជា27ទេអាហ្នឹងឲ្យលុយជានេះហ៎ឲ្យលុយសម្រាប់រស់ស៊ីហ៎បាទឯដំឥឡូវកន្លែងចង់បានលុយណាមុនចិត្តកូនចង់លុយត្រីនុយមុនអ៊ំជាមួយលុយរស់ស៊ីគាត់អត់មានរស់ស៊ីជាមួយកូនទៀតទេគាត់ជិះពាក់លុយក៏ឈប់លក់ត្រីលុយកូនអស់ទៅលក់អ្នកគេផ្សេងឯដំចេះកន្លងមកខ្ញុំរស់ស៊ីជាមួយគាត់តាំងពីឆ្នាំ2013រហូតមកដល់ឆ្នាំ20202020ហ្នឹងខ្ញុំបានក្នុងរង្វង់ខែ2ខែ2ហ្នឹងច្បាប់តឹងតែងពេកខ្ញុំឈប់ខ្ញុំឈប់ខ្ញុំអត់មានអូនបងសួរបាទ
ឥឡូវអូនឯងត្រូវបែងចែកចេញជាការសងហ្នឹងឥឡូវជានុយហ្នឹងអូនឯងមានលទ្ធភាពថ្ងៃណាសងគេប្រមាណហើយអាលុយរស់ស៊ីហ្នឹងមានលទ្ធភាពសងគេប្រមាណបើលុយវាចេញជាពីរប្រភេទចឹងអឺលុយទិញទីនុយហ្នឹងឯដំខ្ញុំបានសងគាត់អឺរង្វង់ខែ12ហ្នឹងបានសងគាត់10លានហើយឥឡូវបងដោនេះដោវានៅសល់20 25ហើយនឹង27ហ៎ហើយនៅសល់ទៀតហ្នឹងខ្ញុំសន្យាមួយគាត់ដល់ខ្ញុំលក់ត្រីខែ6នេះខ្ញុំសងគាត់10លានទៀតអើអាហ្នឹងអាហ្នឹងជានុយហ៎បាទទីនុយនុយ10ទៀតអញ្ចឹងវានៅសល់15បាទហើយនៅសល់លុយរស់ស៊ីនៅសល់ប្រមាណខ្ញុំបូករួមទាំងលុយរស់ស៊ីបណ្ដោយនៅសល់ប្រមាណហ្នឹងខ្ញុំសុំសងគាត់មួយឆ្នាំ5លានអញ្ចឹងបងគិតទៅវានៅសល់52លានបាទ52លានសង15ណា52លានសង15វានៅសល់47ហ៎សងកូនបានទៅ10លានទេអ៊ំហេអត់ទេគេត្រូវសងទៀតគេត្រូវសងទៀតគេត្រូវសងកន្លែងនេះទៀតមិនចឹងឥឡូវ15លាននេះកាលសងគេខែណាអឺខ្ញុំលក់ត្រីឲ្យឯដំដល់ខ្ញុំលក់ត្រីខែ6អាខែ6នេះសង15លានណាសង10លានឯដំសង10លានសុំសង10លានទៀតសង10លានទៀតបាទសង10លានទៀតណាអញ្ចឹងនៅក្នុង52នេះសង10លានមាននៅសល់42លានបាទ42លាននេះឯងត្រូវសងប្រមាណដំណាក់កាលដើម្បីឲ្យសងគេរួចខ្ញុំសុំសងគាត់ក្នុងមួយឆ្នាំខ្ញុំសងគាត់5លានអឺមានធ្វើក្នុងកិច្ចសន្យាថ្ងៃអឺយើងមានបានធ្វើកិច្ចសន្យាមុនខ្លះហើយនៅមានហើយឯងហើយយើងឯកភាពគ្នាទេមានអញ្ចឹងហើយចុះបើឯកភាពគ្នាយ៉ាងហ្នឹងថ្ងៃហ្នឹងមិនមកប្រឹងទៀតសុំឯដំជួយពិនិត្យមើលឯដំអានេះបាននេះគ្នាឯតើកូនឯងបានឯកភាពគ្នាអស់ហើយតើនេះហ៎អ៊ំក្តាហ៎អ៊ំសួរមើលកដាកិច្ចសន្យាហ្នឹងមកដល់អមរេតគាត់សន្យាខ្លួនគាត់ទៅអ៊ំបើកូនទៅជំទាស់សម្ដីកិច្ចសន្យារបស់គាត់គាត់អត់មានធ្វើសម្បត្តិស្នាមឲ្យកូនទេអត់មានដៃឲ្យកូនអត់ទេខ្ញុំអត់មានកិច្ចចឹងទេប៉ុន្តែឥឡូវអ៊ំសួរកូនឯងតើកូនឯងយល់ព្រមទេនៅក្នុងលិខិតនេះហ៎កូនយល់ព្រមក៏ប៉ុន្តែកូនគាត់ជិះពាក់លុយកូនគាត់មានសម្បត្តិស្នាមបើកូនមិនយល់ព្រមគាត់ក៏ព្រមអត់ព្រមធ្វើសម្បត្តិស្នាមកូននោះអមរេតក៏ដឹងការងារនឹងដែរប៉ុន្តែឥឡូវអ៊ំសួរឥឡូវនេះកិច្ចសន្យាការសងប្រាក់នេះកូនឯងយល់ព្រមតាមន័យនឹងទេខ្លឹមសារនឹងទេហ៎បាទបាទសូមមើលមកនិយាយទៅបែបណាពាក់ព័ន្ធនឹងកិច្ចសន្យានេះនិយាយចំទៅយើងជិះពាក់លុយគ្នាកន្លងមក60ផ្លែលាននេះចង់ឲ្យកដាស់ស្នាមអត់មានទេដល់ពេលសន្យាក្នុងខែ7 2020នេះសងឲ្យយើងលក់ត្រីសងយើងទាំងអស់ដល់ពេលគាត់លក់ហើយសន្យាទៅថា13ថ្ងៃក្រោយពេលលក់13ថ្ងៃក្រោយសងទាំងអស់ដល់ពេលលក់ត្រីហើយអត់ទាំងអស់រហូតដល់ខែ11អញ្ចឹងគាត់ហៅយើងថាសុំធ្វើកិច្ចសន្យាកិច្ចសន្យានេះមានន័យថាអាលក្ខខណ្ឌទាំងអស់ហ្នឹងគឺភាគីខាងគាត់លើកលក្ខខណ្ឌគាត់ទាំងអស់អូក្នុងគាត់ជាអ្នកកំណត់ទៅលើលក្ខខណ្ឌសងបាទបាទបើយើងអត់ព្រមទេក៏អត់ដាច់ម្ដាយយើងទេប៉ុន្តែឥឡូវបងសួរសិនឥឡូវថ្មីត្បិតតែអញ្ចឹងមែនប៉ុន្តែឯងយល់ព្រមទេលក្ខខណ្ឌដែលសំណូមពរខាងអ្នកជិពាក់នេះអត់ព្រមឯដំចង់សុំកែប្រែប្រួយពេលវេលាមកវិញបាទពួកខ្ញុំថាវិការហ្នឹងខ្ញុំជួយពីធនាគារមកគេមកដល់ ABA បាទបងរួយអ្នកណាឈ្មោះចន្ទធីតាមួយស្រីឥឡូវមើលឥឡូវដោយសារតែមានបញ្ហាប្រឈមខាងម្ចាស់លុយគេត្រូវការយកតបងធនាគារដែរឥឡូវបងអូនពិនិត្យលទ្ធភាពឡើងវិញពង្រួញពេលវេលានៃការសងទៅខ្ញុំជ្រាបឯដំអើពង្រួញនៃការសងអឺផលប៉ះពាល់ទាំងអស់គ្នាអញ្ចឹងឲ្យខ្ញុំ
ពេញរួញឲ្យខ្លីវិញរយៈពេលខ្លីវិញខ្ញុំលទ្ធភាពទៅឲ្យរួចឲ្យដំព្រោះអីលុយនេះលុយខ្ញុំទិញទៅនុយខ្ញុំទទួលស្គាល់ថាខ្ញុំនៅស្ងអគាត់នៅក្នុងឆ្នាំ2021នេះគឺអស់លុយទីនុយហើយនៅលុយដែលក៏ជួយខ្ញុំរកស៊ីហ្នឹងលុយហ្នឹងរយៈពេលតាំងពី2013រហូតមិនមែនគាត់ឲ្យលុយខ្ញុំទាំងដុំទេអញ្ចឹងខ្ញុំខ្វះខ្ញុំខ្ចីគាត់5លាន3លានខ្ញុំកាត់សងគាត់ហើយខ្ញុំខ្ចីវិញអាហ្នឹងវាមានទៅមានមកអាយដំហើយខ្ញុំរនីសាទមកក៏លក់ត្រីឲ្យគាត់ជារៀងរហូតហើយដល់ខ្ញុំខ្វះទីនុយខ្ញុំថ្លឹងទីនុយពីគាត់វិញដល់ខ្ញុំរកបានខ្ញុំថ្លឹងកាត់សងគាត់វិញអញ្ចឹងលុយហ្នឹងខ្ញុំសុំសងជាដំណាក់កាលអាយដំព្រោះអីឥឡូវនេះខ្ញុំរកអីអត់បានដែរការនីសាទតឹងតែងគួយអត់ហ៊ានរកអីដោយសារឯងតម្រមុខឃើញមេល្មើសតើនេះអញ្ចឹងក្នុង2021ខែ2ហ្នឹងអឺបានខាងមេបាត់ល្មើសកំឡាំងស្រុកចុះទៅដកហូតកណោតខ្ញុំដែរឯដំបានចឹងខ្ញុំអត់ហ៊ានមិនដកមិនបើឯងកណោតឯងសើលឿនបាទហើយសិតតែល្បឿនសិតតែយ៉ាងកៅគេមិនចាប់បងរកមុខយូរឲ្យសឹមឃើញខ្ញុំថ្ងៃនេះរកអោប្រទេសឆ្នាំងគេឥឡូវចាំនិយាយគ្នាចប់ចាំនិយាយរឿងបញ្ហាបាត់ល្មើសម្ដងជាមួយឯងរមុខនឹងយូរហើយមកនិយាយមកខ្ញុំបើសិនណាខ្ញុំអត់និយាយឯកឧត្តមអត់ដឹងទេហើយគាត់និយាយហ្នឹងគាត់និយាយយកវាត្រូវវងគាត់ឥឡូវចេះឥឡូវគាត់យកលុយខ្ញុំទាំងដុំទាំងដុំទេឥឡូវចេះតើឥឡូវពេលវេលាដែលត្រូវសងនេះវានៅក្នុងឆ្នាំ2022នេះគឺសងមួយឆ្នាំ5លានបាទអញ្ចឹងបាទអូនឆ្នាំ5លានរហូតវាជាង10ឆ្នាំអមលុយនឹងអត់ទេឯងធ្វើអញ្ចឹងកើតទេឯងធ្វើអញ្ចឹងយកប្រៀបលើគេហើយវាសំខាន់បំផុតនៅពេលដែលគេយកលុយនេះគេក៏យកពីធនាគារដែរហើយបើសិនជាឯងអ្នកជពាក់គេទៅយកប្រៀបលើម្ចាស់លុយវាមិនកើតទេឯដំខ្ញុំធ្វើអញ្ចឹងបានទេខ្ញុំសូមជម្រាបឯដំចេះលុយទីលុយហ្នឹងគាត់ថាគាត់យកលុយពីគេគាត់ជួយទីលុយខ្ញុំគាត់ថ្លឹងឲ្យខ្ញុំលក់ត្រីហ្នឹងខ្ញុំសងគាត់អញ្ចឹងដល់ពេលខ្ញុំលក់ត្រីខ្ញុំអត់មានសងគាត់ខ្ញុំក៏មានពាក្យសន្យាមួយគាត់អញ្ចឹងដល់ខែ12ខ្ញុំសងគាត់នៅសល់លុយរស់ស៊ីគាត់បងគិតទេណាបាទនៅសល់ឯងកន្លងមកហ្នឹងឯងសងគេហ្នឹង62ហ្នឹងសងបាន10លានមាននៅសល់52លានទេមិនចឹង52លានហ្នឹងចេះអាយដំវាមានអាលុយគាត់ជួយខ្ញុំរស់ស៊ីហ្នឹងលុយជួយរស់ស៊ីក៏ដោយលុយនុយក៏ដោយក៏ជាលុយរបស់គេដែរបើមិនជាម្ចាស់គេទាយើងត្រូវតែរៀបចំសងតោះណាបាទអញ្ចឹងជាគណិតរបស់បងនេះ52លាននេះឯងចែកចេញជាប្រមាណដំណាក់កាលទៅសងគេបញ្ចប់ទៅអ៊ំគិតថាអញ្ចឹងកូនឯងយល់ថាម៉េចហានេះដំណាក់កាលចែកចេញជាប្រមាណដំណាក់កាល52លាននេះចងបញ្ចប់ទៅណាហើយយើងក៏បានយើងសន្យាមួយគេបើគេទុកពេលឲ្យយើងថាយើងលក់ត្រីគីត្រីលក់ខ្ញុំសន្យាខ្ញុំលក់ត្រីហ្នឹងខ្ញុំមិនសន្យាសងតាលុយរស៊ីហ្នឹងទេអាយដំជ្រាបខ្ញុំសន្យាថាខ្ញុំទិញទីនុយមកគាត់ដល់ខ្ញុំលក់ត្រីហ្នឹងខ្ញុំសងដើមទីនុយឲ្យគាត់វិញហើយចុះប៉ុន្តែឥឡូវហ្នឹងនៅមានការតំណាក់តំណងនៅការទៀតអស់ហើយការតំណាក់តំណងរស៊ីជាមួយគ្នាហ្នឹងតាំងពីធ្វើกระดาษហ្នឹងហើយហ្នឹងខ្ញុំក៏ឈប់រស៊ីមួយគាត់ឥឡូវចេះតើខែ11អាយដំឥឡូវចេះស្រាប់សិនបើសិនជាការងារនឹងយើងបានបញ្ចប់នឹងការតំណាក់តំណងហើយផ្ដាច់ទៅលើការតាក់ទងលើការទិញដូរលក់ហើយនេះហើយបញ្ចប់ទាំងលុយនឹងដែរទៅហើយប្រើប្រាស់រយៈពេលខ្លីបំផុតទៅរយៈពេលខ្លីគួរអត់មានលັດឥឡូវអ៊ំចង់សួរនេះ52លាននេះ52លាននេះ
ឯងចែកចេញជាប្រមាណដំណាក់កាលទៅហើយឲ្យបងប្រុសបងស្រីនេះគេរងចាំទទួលទៅថ្ងៃណាមានដល់ដំណាក់កាលបងគេទៅចប់ហើយឥឡូវបងចង់ដឹងនេះបងប្រមាណដំណាក់កាលដល់ពេលឯងទៅលេងមួយឆ្នាំ5លានឯងយកប្រៀបទៅលើគេម៉េះធ្វើចឹងមិនកើតខ្ញុំនឹកឃើញវាអត់កើតវាអយុត្តិធម៌ខាងនេះណាខ្ញុំនិយាយទៅខ្ញុំបើសិនហើយខ្ញុំដាក់នៅខ្ញុំព្រមព្រៀងទទួលស្គាល់ថាខ្ញុំសងគាត់ច្រើនខ្លាចលោដល់ពេលនេះខ្ញុំរកអត់បានវាខុសខ្ញុំហើយលុយនេះឯដំក៏មិនថាលុយរស់ស៊ីនេះមិនមែនថាគាត់យកលុយទាំងដុំមកជួយឲ្យក្មួយទេអញ្ចឹងលុយវាមានមួយឆ្នាំអញ្ចឹងចៃគាត់3 4លាន2 3លានហើយដល់ពេលរស់ស៊ីទៅមកទៅចៃវវលគ្នារហូតហើយឯដំហើយគាត់ក៏បានចំណេញពីខ្ញុំក៏ច្រើនដែរអញ្ចឹងយើងចៃ2 3លានយើងត្រូវសងវិញ2 3លានដែរកុំយកលុយដុំហើយហេតុផលដូចតំណងដែរអត់ទេអានឹងខ្ចីប្រមាណត្រូវវិលទៅវិញប៉ុណ្្នឹងដែរដល់ពេលយើងខ្ចីគេរាយដល់ពេលយើងសងគេទាគេដុំហ្មងកុំកាន់ទេឯងតែគិតដែរពីអ្នកគាត់ក៏គួរអនុគ្រោះឲ្យខ្ញុំដែរអញ្ចឹងហ៎បាទគាត់ក៏គួរអនុគ្រោះឲ្យខ្ញុំដែរក៏រស់ស៊ីខ្ញុំ8ឆ្នាំកន្លងមកហើយឥឡូវចេះបងសរុបមកវិញណាបាទលុយនេះនៅសល់តែ52លានទេបងចង់ដឹងសម្ដីពីឯងបាទហើយប្អូនលើកមកឲ្យបងមកក្នុងរយៈពេលប្រមាណតំណាក់កាលដើម្បីបងសម្រួលខាងប្អូនស្រីខាងនេះក្មួយស្រីកណេះដើម្បីបញ្ចប់ទៅសរសេរកិច្ចសន្យាខាងខ្នងនេះមកចប់ហើយនេះណាដាច់មានដៃមកតែប៉ុណ្្នឹងក៏បានតោះឥឡូវខ្ញុំសំណូមពរឯកឧត្តមខ្ញុំសុំសងប៉ុណ្្នឹងទៅខ្ញុំមានលទ្ធភាពប៉ុណ្្នឹងទីហើយណាមួយខ្ញុំនិយាយទៅឯងទៅសងគេមួយឆ្នាំ5លានគេមិនព្រមដោះស្រាយខាងនេះផងខាងនោះផងមិនមែនតែម្នាក់គាត់តែឯកឧត្តមឯងទៅជាពាក់លុយគេឯងទៅសងមួយឆ្នាំ5លានមួយខែបានហ្មងនេះក៏គាត់គួរយកយល់ឲ្យខ្ញុំដែរគាត់ក៏ចំណេញពីខ្ញុំឥឡូវអត់ដឹងទេណាឥឡូវការងារនេះលទ្ធភាពឥឡូវលទ្ធភាពខាងនេះមានលទ្ធភាពទេអ៊ំសួរមានអ៊ំមានអើបើឯងមានលទ្ធភាពឯងសងគេមិនបានជីមានទាំងដីធ្លីកូនវាអត់អីទាំងអស់កូនជីអឯងមានតាំងឡានមានតាំងដីធ្លីហើយអាអ្នកម្ចាស់លុយទៅអត់មានឡានមានអីជីផងឯងទៅធ្វើមិនកើតឯដំគាត់និយាយចឹងគាត់ទៅកែត្រីទាំងមូលមកកំពុងលួងឯដំមានឡានជីចាប់ពាក់លុយបានតែគាត់ចំណេញលើខ្ញុំរយៈពេល8ឆ្នាំនេះគាត់ចំណេញអស់ក្រោមពី100,000 ដុល្លារជាងនេះឯដំឯងនិយាយព្រេងផ្ទះបាញ់ទៅគាត់អានេះខ្ញុំសូមជម្រាបអៃដំនិយាយអស់អានឹងនៅបាទខ្ញុំអត់លាក់ទេបាទអញ្ចឹងគាត់ញ៉ៃគាត់រកតែត្រូវខ្លួនគាត់ទេបាទតែគាត់បងប្រាប់ណាលុយដែលយើងរកស៊ីក្នុងការចំណេញបាទណាវាជារឿងដាច់តម្លៃទេតែយើងជាពាក់គេវាជារឿងដែលយើងត្រូវតែបំពេញតោះណាបាទហ្នឹងហើយយើងអត់អាចលោកឡំបានទេអូនលោកឡំបានអត់ល្អទេណាកុំធ្វើចឹងអត់ល្អតោះណាយើងកុំមករកស៊ីដល់ពេលយើងដើរទៅដល់ផ្លូវទាល់ណាមួយស្អាយើងកលេកទៅហើយយើងមានភាពមិនល្អភាពមិនយកអាមិនយកភាពទៀងត្រង់ខាងដើមមកប្រើបើជាប្រើអាភាពមិនល្អវាអត់កើតតោះណាអើអត់កើតទេខ្ញុំយកលុយគាត់នេះតោះឥឡូវបងចេះតឥឡូវអ៊ំគិតថាអញ្ចេះបានទេគាត់បើសិនជាអញ្ចឹងមែនយើងបន្ថយឆ្នាំទៅមួយឆ្នាំ10លានទៅហើយអានេះវានៅសល់5នេះនឹង5ឆ្នាំទៅបានអានេះវានេះវាចូល10ឆ្នាំនេះគាត់ស្នើសុំអ៊ំសុំរួញឲ្យខ្លីទៀតព្រោះទឹកលុយគាត់ខ្ចីគេត្រូវការរាប់រាល់ខែរាល់ឆ្នាំអ៊ំហើយគាត់សន្យាតាមដំណឹងចិត្តគាត់10ឆ្នាំជាងអញ្ចឹងគាត់មានលុយខ្ញុំនិយាយទៅខ្ញុំខ្ចីលុយនេះខ្ញុំជាពាក់លុយចែនេះគឺចែអត់មានយកលុយដុំឲ្យខ្ញុំម្ដង10លាន20លានទេចែជ្រាបហើយឯដងក៏ជ្រាបដែរជួយជ្រាបបាទស្ដាប់យូរយូរទៅឯងខូចហើយអត់តែឯដងឯងខ្ចីលុយគេទៅដល់ពេលចុងក្រោយឯងរនឹកល្បិចដើម្បីដោះអត់ទេបងស្ដាប់មើលយូរយូរខូចអត់មានខ្ញុំអត់មានគិតល្បិចទេអត់ចង់សងឲ្យបងទេអត់មានទេបងបងគិតថាវាត្រឹមត្រូវណាស់ទៅហើយអូនឯងសងគេ5ឆ្នាំទៅមួយឆ្នាំ10លាន10លានទៅវាចប់ហើយមួយខែ1លានឥឡូវចេះឯនំអឺ
ឥឡូវខ្ញុំសុំបន្ថយមកតិចមួយឆ្នាំខ្ញុំសុំសង7លានបានហើយឯនំឯនំបានចឹងឲ្យគាត់ជួយអាណិតឲ្យខ្ញុំមិនមែនថាមកត្រុំគាត់ទេខ្ញុំជាប់ចំណាយការផ្សេងៗច្រើនទៀតឥឡូវឯងយល់ថាម៉េចឥឡូវពីមុននៅក្នុងកិច្ចសន្យានេះ5ឥឡូវគាត់សុំឡើង7បាទគាត់សន្យាវែងពេកឲ្យគាត់ជួយចេញថ្លៃការថ្លៃរដ្ឋធនាគារសងឲ្យកូនសន្យាវែងពេកគាត់មានលុយបង់គេ14ឆ្នាំអត់ទេលុយនឹងលុយនៅក្នុង42លានហ្នឹងចេញលុយការអស់5លានហើយអង្ការហ្នឹងគាត់និយាយគាត់ថាគាត់អត់លុយគាត់ទៅចងការគេអស់10លានហើយខ្ញុំថាឥឡូវចែកចងការទៅខ្ញុំជួយចេញការឲ្យចេញការអស់ជាង5លានឯដំសរុបមកមិនមែនថាលុយគាត់ជួយរកស៊ីទាំងអស់ណាតាឥឡូវចេះឥឡូវតាអំថាពួកឯងនាំគ្នាទុកនៅអនុសាវរីយ៍ល្អល្អដែលយើងមានកន្លងមកទៅឥឡូវអំគិតថាពីមុននេះឯងបានប្រិតមេដៃឲ្យគេនេះយកតែ5លានទេនេះប្រិតមេដៃរួចហើយ5លានណាប៉ុន្តែឥឡូវដល់មកពឹងអំទៅថាវាជាប់ការជាប់អីទៅឥឡូវអំក៏និយាយជាមួយនឹងឡុងអូនណាឲ្យអូនជួយស្រួលកូនឯងទៅវាឡើងដល់7លានអំគិតថាជួយរែកពុនគ្នាទៅណាឯងយល់ថាម៉េចអ្ហ៎គាត់សុំបង្រួមគ្លីជាងនឹងតអមឲ្យពួកគាត់ចាប់ពាក់គេទៅមួយតិច6 7ឆ្នាំអញ្ចឹងទៅការរាប់គេច្រើនឥឡូវមើលអូនមើលការចាប់ពាក់គេអ៊ំបងគិតថាបើចាប់ពាក់គេនៅឲ្យចាប់ពាក់ទេហ៎បើសិនជាមានលទ្ធភាពផ្ដាច់ម្ដងមួយម្ដងមួយទៅអេដំខ្ញុំនិយាយទៅខ្ញុំក៏អត់ចង់ទុកឲ្យយូរដែរអេដំខ្ញុំចង់ដល់សងមានលុយសងគាត់រយៈពេលឆ្នាំក្រោយសងគាត់អស់ហ្មងប៉ុន្តែលទ្ធភាពមើលទៅទៅវាអត់រួចអេដំឥឡូវអ៊ំឲ្យស្ទងលទ្ធភាពនឹងសិនតើឥឡូវជំហានទី1នេះគួរយក7លានសិនតើអីបាទណាណាមកសិននេះខ្ញុំនិយាយមានពីពាក្យខ្ញុំចង់ស្ងគាត់ដែរខ្ញុំអត់មានចង់ថាទុកលុយគាត់យូរធ្វើអីទេខ្ញុំចង់ឈប់រស់ស៊ីជាមួយគាត់ខ្ញុំមានលុយខ្ញុំស្ងគាត់ព្រោះហ្មងតោះឥឡូវបងមើលឯកឧត្តមខ្ញុំសុំចេះថាបាទពាក់ព័ន្ធនឹងក្នុងខែ6ខែ7នេះគាត់ចាំត្រៃដែរបាទគាត់លក់ត្រីនេះក្នុងខែ6ខែ7នេះហើយអញ្ចឹងបានណាសងក្នុងខែ6ខែ7នេះខ្ញុំសុំថាសងមួយវគ្គនេះ20លានចោះហើយបន្ទាប់មកមួយឆ្នាំ10លានចោះអាយដំពួកគាត់លក់ខែ6ខែ7លក់ត្រីឥឡូវជួយសម្រាលបានទេបាទលក់ខែ6នេះ20លានចោះព្រោះអីឆ្នាំតមិញខ្ញុំខាតត្រីវាច្រើនហើយខ្ញុំពុតគង់ដើម្បីឆ្នាំនេះខ្ញុំដកសងគេខ្លះឥឡូវបងគិតថាគាត់ដល់បងដើមបន្តិចទៅឥឡូវបើយកល្អវានៅ52នេះ52នេះខែ6ខែ7ឲ្យគេ2ដណ្ដប់ទៅវានៅសល់40ចាំ7ទៅហីឬក៏មិនហ៎ពីយូរអីដងសុំមកឥឡូវមើលកុំឲ្យសូនសានច្រើនពេកវិញឥឡូវចេះថែមក10 12លាននេះខ្ញុំថែម2លានទៀតណាអីដង12លានបាទអត់ទេ10 12លានហ្នឹងដល់ពេលខ្ញុំលក់ត្រីខ្ញុំឲ្យគាត់ដាច់អាកតុយ12លានហ្នឹងណានៅសល់40បាទនៅសល់40 40ហ្នឹងប្រហែលខែក្រោយឯងបងទៀត40ហ្នឹងខ្ញុំសុំមួយឆ្នាំខ្ញុំសងគាត់7លានឯដំមួយឆ្នាំ7លានមើលវាចូលប្រហែលឆ្នាំវាចូល7ឆ្នាំ7ដល់40ព្រោះឯងកិច្ចសន្យាដែលគាត់ធ្វើជាមួយខ្ញុំហ្នឹងគាត់ព្រមព្រៀងអត់ទេខ្ញុំអត់មានតែអត់ផ្ដិតមានដៃទេព្រោះអីខ្ញុំប្រាប់គាត់ដែរខ្ញុំរាប់អានគាត់ដូចជាបងប្អូនចឹងរស់ស៊ីជាមួយគ្នាវាយូរហើយដល់មានតែឥឡូវអ៊ំគិតថាអញ្ចេះទៅបានទេបាទនៅខែ7នេះឯងអាចមានត្រីឲ្យយកមកលក់ណាហើយយើងគៀណាគៀស្រះអញ្ចឹងអ៊ំគិតថាផ្ដល់លទ្ធភាពហ្នឹងមកឲ្យខាងនេះទៅខាងណាដែលគេមិនតន់សម្រុកទីឯងឯងកុំតន់ឲ្យគេច្រើនពេកឲ្យមកខាងនេះ5 10លានមកហើយសល់ប្រហែលចាំយើង7ទៅអីអញ្ចឹងទៅណាឥឡូវចេះអ៊ំ
5 លានឥឡូវ5 10 លានពីលក់ត្រីលក់ត្រីចប់ពួកឆ្នាំក្រោយសង10លានណាអ្ហ៎វាគ្មានអីច្រើនទេតោះអត់មានលទ្ធភាពទៅអីដងអត់មានលទ្ធភាពមកខែ1លានណាបថយកាហ្វេកាទៀវតិចទៅព្រោះអីខុសគ្នាមក3លានហ្នឹងហើយព្រោះអីខ្ញុំត្រូវការខ្ញុំពវលទៅខាងនេះខាងនោះហើយគួតគង់វងគ្រួសារកូនទៀនអីរៀនកូនទៀនផងស៊ីផងលុយនេះក៏ថៃនុយក៏មានចាពាក់ទៅលុយមួយគាត់ខ្ញុំឥឡូវអ៊ំគិតថាចេះណាឥឡូវចេះអ៊ំគិតថាកូនឯងកន្លងមកហ្នឹងការតំណាក់តំណងគ្នានឹងក៏មានការរីកចម្រើនដែរយើងគិតថាលុយនឹងវាបាត់ទៅហើយហើយយើងយកមកវិញបានរៀងខ្លួនទៅចោះតើណែកុំឲ្យទៅសវ៉ាសតិញគៀបគ្នាមួយហៀងអីណាឥឡូវអ៊ំសម្រេចចាខែ7ហ្នឹងឯងបាន7លានអោសងគេ5ដល់10លានទៅណាហើយសល់ប្រមាណ7លានរហូតទៅចែកទៅណាតាទៅអ៊ំសុំពួកឯងជប់ជ្រោះគ្នាតើប៉ុណ្្នឹងបានទេបានទេអើបើបានអញ្ចឹងតោះទៅសរសេរនៅខាងក្រោយខ្នងណា